ជំរាបសួរអ្នកទាំងអស់គ្នាក្នុងពេលនេះយើងនឹងចាប់ផ្ដើមចូលទៅមើលមេរៀនទី6សម្រាប់បញ្ញាសាប្រឡងទី47ទាំងអស់គ្នាអញ្ចឹងសម្រាប់មេរៀនស្ដាប់យើងនឹងមើលទៅលើពីរចំណុចធំៗទីមួយយើងធ្វើការស្ដាប់ហើយធ្វើការវិភាគនិងជ្រើសរកចម្លើយឲ្យបានត្រឹមត្រូវទៅថាតើការសន្និធិនេះគង់តាមន័យឲ្យវិញ ទី2យើងធ្វើការជ្រើសរើសចម្លាយដែលត្រឹមត្រូវទៅនឹងខ្លឹមសារនៃការសន្ទនាអញ្ចឹងយើងវិញ្ញាសាស្តាប់យើងមើលទៅលើ2ចំណុចធំៗហ្នឹងសម្រាប់វិញ្ញាសាអានវិញយើងមើលទៅលើ3ចំណុចធំៗទី1ធ្វើការរៀបនិងធ្វើការភ្ជាប់ប្រយោគឲ្យបានត្រឹមត្រូវទៅតាមលំដាប់លំដោយទី2ធ្វើការអានអត្ថបទឲ្យជ្រើសរើសចម្លាយដែលត្រឹមត្រូវសម្រាប់បំពេញចន្លោះទី3ធ្វើការអានអត្ថបទឲ្យជ្រើសរើសចម្លាយដែលត្រឹមត្រូវទៅនឹងខ្លឹមសារនៃអត្ថបទអញ្ចឹងយើងចាប់ផ្ដើមចូលទៅមើលវិញ្ញាសាស្តាប់ទាំងអស់គ្នា 다음을 듣고 물음에 답하십시오. 알립니다. 기숙사 건물 계단을 청소하려고 합니다. 청소 시간은 이번 주 금요일 오후 1시부터 6시까지입니다. 이 시간 동안 학생들은 계단으로 다닐 수 없습니다. 엘리베이터를 이용해 주십시오. 그리고 계단에 둔 자기 물건은 목요일 밤까지 모두 가져가 주시기 바랍니다. 감사합니다. អូខេវិញ្ញាសាស្ដាប់របស់យើងយើងចាប់ផ្ដើមមើលចាប់ពីអត្តបត្រវិញ្ញាសាលេខ E25 និង26គេឲ្យយើងស្ដាប់ហើយឆ្លើយនឹងសំណួរតែត្រឹមត្រូវយើងមកមើលពាក្យឲ្យនឹងវេយាករណ៍ជាមួយសិន សម្រាប់អត្ថបទស្ដាប់លំហាត់នេះមានពាក្យដោយជីកថាខីសុខសាខីសុខសាយ៉ាងអាចបកថាកន្លែងស្ណាក់នៅរបស់សិស្សធម្មតានៅកូរ៉េគឺគេមានខីសុខសានៅតាមបណ្ដាសាលារបស់គេមានថាកន្លែងយើងសិស្សអាចចូលទៅស្ណាក់នៅបានយ៉ាងអាចបងលយហើយមានសិស្សខ្លះទៀតមានអាហាររូបកយអញ្ចឹងនោះនៅនោះនៅទីនោះដែរមិនបាច់បងថ្លាយក៏មានដែរខេដានខេដានយ៉ាងបកថាចំដားប៉ុន្តែចំដားនឹងលក្ខណៈចំដားយ៉ាងឡើងដល់ផ្មើជើងអេលីបេតអេលីបេតយ៉ាងបកប្រែថាម៉េចចំដားយនលក្ខណៈចំដားប្រអប់ អ៊ីយ៉ុងហាដាយើងបកប្រែថាប្រើប្រាស់អញ្ចឹងយើងទៅមើលវេយាករណ៍មួនប៉មវិញវេយាករណ៍ដែលយើងមើលជាមួយគ្នាគឺពុទោកាជីយើងបកជាភាសាខ្មែរចាប់ពីចុចចុចចុចរហូតដល់យើងមើលឧទាហរណ៍ Haenshi puto yeoseo si gaji gongbu <imitation> hamnida យើងបកជាភាសាក្រមៃរៀនចាប់ពីម៉ោង1រហូតដល់ម៉ោង6ឬមករៀនចាប់ពីម៉ោង1ត្រឹមម៉ោង6អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នានិយាយតើកាជីតេត្រឹមយើងអាចបកថាត្រឹមឬមកដល់យោសស៊ីកាជីកុងបូហាមនីអាចបកថាម៉េចរៀនត្រឹមម៉ោង6អញ្ចឹងភៀកឆានគេនិយាយពាក្យត្រឹមឆានជាងបកសំលាក់ខាងនេះណាយើងប្រើពាក្យដល់ដូចវារៀងឆ្ងយតិចអញ្ចឹងយើងអាចបកជាភាសាក្រមៃថារៀនត្រឹមម៉ោង6អូខេឥឡូវយើងចាប់តាមចូលទៅតាមអត្ថបទរបស់យើង យោច <Five pressing ricochipation> ាគាត់បាននិយាយថាម៉េចអាលីមនេះដែរគាត់បាននិយាយថាសេចក្តីជូនដំណឹងរំលឹកគាត់សេចក្តីប្រកាសគីសិក្សាខុនមូលខេដាននៅឆងសូហារ្យូកូហានមិនដែរគាត់និយាយថាម៉េចយើងខ្ញុំមានបំណងធ្វើការបោសសម្អាតចម្ដាជើងចម្ដាថ្មជើងយើងហ្នឹងនៃអាកាសណៅរបស់និស្សិតឆងសូឆងសូឈ ிக ានអ៊ីបอนជូគឹមយូលអូហ៊ូហានស៊ីពីថយើសស៊ីកាជីអ៊ីម니다គាត់ថាម៉េចវេលាធ្វើការបោសសម្អាត សិកានកាលនេះយើងអាចថាបកថាវេលានៅមកកពេលវេលាធ្វើការសំអាតគឺនៅថ្ងៃសុក្រសបដានេះចាប់ពីម៉ោង1រហូតដល់ម៉ោង6ល្ងាច Easy 간동งาน학생들은계단으로다닐수없습니다.ក្នុងទេរវេលានេះឬមកកំឡុងពេលវេលានេះសោះទាំងអស់មិនអាចធ្វើដំណើរតាមចម្ដានថ្មជើងបាននោះទេអញ្ចឹងកាលនេះថានេះដែរមានថាគាត់ធ្វើដំណើរចុះឡើងចុះឡើងតាមចម្ដានហ្នឹងណា 엘리베이터를이용해주십시오.សូមប្រើប្រាស់ចម្ដៅចម្ដៅយន្តហោះចម្ដៅប្រអប់.គូរីកូកេដាន에둔자기물건은목요일밤까지모두가져가주시기바랍니다.감사합니다.깟នេះគឺជាអត្ថន័យលក្ខណៈអត្តបតប្រកាសដំណឹងឲ្យមួយ. យ៉ាងតើមើលសំណួររបស់យើងសំណួរគេសួរថាម៉េចទាំងអស់គ្នាអានសំណួរច្បាស់ណាយោចាកាវេអ៊ីយ៉ាគីរហាកូអ៊ីនជីគូរ10ជីអូគេហ្សូដាហៃរវេបានមនុស្សស្រីម្នាក់នេះគាត់ធ្វើការប្រកាសតំណែងនេះទី1ខីសុកសាចងសូផាំងបបប៊ុលស៊ែម្យងហារយគូគាត់មានបំណងចង់ពន្យល់អំពីវិធីសាស្ត្របោសម្អាតអក្សរសណនៅនេះសិទ្ធទាំងអស់គ្នាគាត់មានបានពិប្រាស់អំពីវិធីសាស្ត្របោសម្អាតធ្វើម៉េចបោសម្អាតម៉េចអាចមានទេចឹងទី1ខោ ទី២ខីសិក្សាខនមូលវិធីដែលអានេះ하려고គាត់មានបំណងចង់បដដាក់ដំណែងពីទីតាំងនៃអាគារស្នាក់នៅរបស់និស្សិតចង់អឺអត្ថបទរបស់យើងអត់មាននិយាយថាទីតាំងអាគារនៅណាណីទេចង់ទី២ខទី៣ខីសិក្សាសេងផ្កាឃ្យូឈីកើល malhae ជូរ려고គាត់ចង់ប្រាប់ពីបົດបញ្ញត្តិមានថាបົດបញ្ជានៃការរស់នៅក្នុងអាគារស្នាក់នៅនិស្សិតគាត់ក៏អត់មាននិយាយតករឿងបົດបញ្ញត្តិបົດបញ្ជានេះដែរទី៤ខីសិក្សាខេដានចងសូលរឹល ឲ្យជម្រាបឲ្យចង់ប្រាប់ឲ្យដឹងពីដំណងបោសសម្អាតតាមចំណាជើងរបស់អគារសណ្ឋារបស់និសិដ្ឋនេះគឺជាចំណាត្រឹមតើពីពួកអីចាប់ដានដំណងគាត់និយាយថាម៉េចអូខេពួកយើងមានបំណងចង់ឲ្យគេធ្វើការបោសសម្អាតចំណាខីសុកសាខុនមូលខេដានឲ្យជម្រះ하려고ចឹងផ្ដាមកបានឹងបោសដំបងមកយើងអាចនឹងថាអូខេចង់ប្រកាសដំណឹងទាក់ទងនឹងរឿងបោសសម្អាតចំណាហ្នឹងហ៎បន្តមកកាត់និយាយថាម៉េចចាប់ចាប់ដានបោសពីបောင်းណាពីម៉ងណា ពីថ្ងៃសោកទៅរុស្ស៊ីចាប់ពីម៉ោង1រហូតដល់ម៉ោង6តបមកគាត់និយាយប្រាប់ទៀតថាយើងអត់អាចប្រើប្រាស់ចម្ងាយជើងបានទេគេថា neuron ថាវាសុអបស៊ីមីតាកំឡុងពេលម៉ោងនឹងចឹងនេះសុតសាំងតាជីឯកដំណឹងដែលតកតងនឹងការបោសសម្អាតចម្ងាយរបស់អកិសណៈនៅទាំងអស់ចឹងទី4វាជាចម្លើយដែលត្រឹមត្រូវ समित ទី6គេឲ្យអញផ្ទៃដែរទិញនាយងគាត់ខាត់ទឹងគាត់សើគរ10ជីវសំធ្វើកាចិរចំឡាដែលត្រឹមត្រូវជាមួយណអត្តបតទី1ឆងសូហាននធងງານខេដាននអ៊ីយ៉ងហ្វសុអបស្មីណាកំឡុងពេលបោសម្អាតមិនអាចប្រើប្រាស់ចម្ដားជើងបាននោះទេទី1គឺជាចំឡាដែរត្រឹមត្រូវបាត់ដែរពីពូអត្តបតគេបាននិយាយថាម៉េចអ៊ីឈ ிக ានធងງານអ៊ីឈ ிக ានគឺសំដៅលើពេលបោសម្អាតណា 이시간동안하젠테룬케다노로타니압압루스옵스미다미다꾜앗អាចដើចុះឡើងឬមកប្រាប្រះចំឡាយជើងបាននោះទេអញ្ចឹងទី1គឺជាចំឡាយត្រាំត្រៅទី2이본츄에하젠테룬기숙사를나가야합니다꾜ទី3기숙사케다내인물건을만지면안됩니다꾜ទី4គឺ묘일하루중에기숙사를청소할계획입니다꾜꾜ដូច្នេះច <듶> ំឡាយត្រាំត្រៅរបស់យើងគឺចំឡាយលេខ1 다음을 듣고, 물음에 답하십시오. 민수씨, 아침에 이메일 봤어요? 아니요, 아직 못 봤어요. 무슨 이메일인데요? 다음 달부터 회사식당이 아침에도 문을 열어요. 그래요? 이제 회사식당에서 아침을 먹어야겠네요. 제가 혼자 살아서 아침을 못 먹을 때가 많거든요. 저는 집에서 먹고 출근하는데 다음 달부터 회사에서 먹으려고 해요. 그러면 시간을 아낄 수 있을 것 같아서요. 그럼 가끔 식당에서 만날 수 있겠네요. Okay យើងចូលទៅមើលវិញ្ញាបនបត្រវិញ្ញាសាលេខទី27និង28យោចាគាត់បាននិយាយថាម៉េចទៅមានស៊ូស៊ីអាចជិមអ៊ីមែលបានស្អយមីនស៊ូកាពីប្រាក់មានបានឆែកបើអ៊ីមែលទេឬគាត់មានបានឃើញអ៊ីមែលទេអានយោអត់ទេអាចជិមប៉ូស្អយអត់ទៅបានឆែកមើលទេមូស៊ុនអ៊ីមែលរីនទេអ៊ីមែលតើត້ອງនឹងអ្វីដែរអ៊ីមែលឲ្យគេដែរ 3달부터회사식당이아침에도문을열어요.ចាប់ពីខែក្រោយទៅអាហារដ្ឋានក្រុមហ៊ុនយើងនឹងពេលព្រឹកក៏បើកធ្វើដំណើរដែរ។ចឹងនាងចាកគាត់ឆាថាម៉េចគឺរើបាត់មិនឬអញ្ចឹងឬអ៊ីចេះហិសា식당에서아침을먹어야겠네요.កាន់ហ្នឹងចាប់ពីពេលនេះទៅខ្ញុំត្រូវតែញ៉ាំអាហារពេលព្រឹកណាអាហារដ្ឋានក្រុមហ៊ុនយើងឲ្យតែបាន។ឆែកា혼자살아서아침을못먹을때가많거든요.កាន់ហ្មឹកដាសាតតែខ្ញុំ ព្រោះនៅតែម្នាក់ឯងអញ្ចឹងខ្ញុំអត់សូវបានញ៉ាំអាហារពេលព្រឹកប្រចាំទេយោចាក៏គាត់ឆ្លើយថា저는집에서먹고출근하는데다음달부터회사에서먹으려고해요គាត់ថាខ្ញុំធម្មតាញ៉ាំនៅផ្ទះហើយបានចង់តែធ្វើការតែចាប់ពីខែក្រោយទៅរ وق ញ៉ាំនៅក្រុមហ៊ុនបានហើយ그러면시간을아낄수있을것같아서요គាត់ថាការធ្វើបែបនេះដូចជាអាចសន្សំពេលវេលាបានខ្លះដែរអញ្ចឹងនាងចាកក៏គាត់តបថា 그러면가끔식당에서만날수있겠네요.ចឹងជួនកាលពួកយើងអាចជួបគ្នានៅអាហារដ្ឋានម្ដងម្កាលក៏ថាបានដែរចឹងនេះគឺជាខ្លឹមសារអត្ថបទរបស់យើងសំណួរគេសួរថាមកទូរសារមីមកអីស្តីពីអីហកហានជីគោលឈិបជូគេសួរថាពួកគាត់ទាំងពីរនាក់កំពុងតែនិយាយគ្នាអំពីរឿងអ្វីតោះយើងមកជម្រាបរបស់យើងទី1អាចឈឹមសិក្សារៀនហាននាឈ្កាន ពួកគាត់កំពុងតានិយាយខ្ញុំអំពីពេលវេលាញ៉ាំមហាពេលព្រឹកមែនអ្នកទាំងអស់គ្នាអត់ទេគាត់អត់មាននិយាយតាក់តងនឹងពេលវេលាមកហ្នឹងមកហ្នឹងទេទី2វាសោះអីសោះមកនឹងអាជីវកម្មសិក្សាពួកគាត់កំពុងតាពិភាក្សាគ្នាតាក់តងនឹងអាហារពេលព្រឹកដែលញ៉ាំនៅក្រមហ៊ុនទី2គឺជាចំណាត់ដែលត្រឹមត្រូវពីពួកអីគាត់និយាយគ្នាមកសន្ទុះគឺតាក់តងនឹងអូឥឡូវក្រមហ៊ុនផ្ញើអ៊ីមែលមកថាឥឡូវក្រមហ៊ុនពេលព្រឹកកបាច់ធៀបអាហារថានដែរអញ្ចឹងយើងញ៉ាំពេលនេះយើងញ៉ាំពេលនេះខ្ញុំ ខ្ញុំចាប់ពីពេលនេះតើខ្ញុំដឹងតាញ៉ាំអាហារពេលព្រឹកអញ្ចឹងពួកគាត់ភាសារឿងតាក់តងដល់អីគេភាសាអេសாម៉ងមានអាចឈឹមសិក្សាតាំងអញ្ចឹងទី2គឺជាចម្លើយដែរដែលត្រឹមត្រូវទី3ភាសាស៊ីកតាំងអេសបាននអាម្ហិងណូគាត់មានបាននិយាយតាក់តងនឹងរឿងមហូបអាហារលក់នៅនឹងទេទី4អាចឈឹមសិក្សារឺហាម្យុនជឿនអ៊ីយុកចំណុចល្អអល្អមូលហេតុល្អល្អនៃការញ៉ាំអាហារពេលព្រឹកពួកគាត់ក៏អត់បាននិយាយតាក់តងនឹងរឿងនឹងដែរអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយលេខ2 สมมุติ28គេឲ្យយើងស្វែងដែរទិរនីយើងគွာខាទឹងកុសគរ10ជោគគេអាយយងឆ្លារចំឡៃដើមត្រូវជាមួយនឹងអត្តបត្តិទី1យោចានឈីពេលស្អរអាឈឹមមលមកស្មណាストライមនេះគាត់បានញ៉ាំមហាពេលប្រឹកនៅផ្ទះទី2남자는家族과함께살고있습니다.មរអំណនេះកំពុងរស់នៅជាមួយក្រុមគ្រួសារទី3យោចានអាចអ៊ីមែលមលបាត់ស្មストライមនេះគាត់អត់បានឆែកអ៊ីមែលនៅឡើយទេទី4남자는 매일아침을먹고출근합니다뭐라하면នេះរាល់ថ្ងៃគាត់ញ៉ាំមហាពេលប្រឹកហើយទៅចេញទៅធ្វើដំណើរធ្វើដំណើរទៅធ្វើការចឹងដល់គ្នាក្នុងចំណោមចម្រើសតែពួកនឹងមួយណាគេជិះចម្បាច់តែម្ដងទី1គេជិះចម្បាច់តែម្ដងស្ត្រីម្នាក់នេះគាត់ញ៉ាំមហាពេលប្រឹកនៅផ្ទះអាយយាចានឹងជីកពេលស្អអាឈិមមកស្មពីពូបយោគដោយគីបែបបាត់ដែរគាត់បាននិយាយគាត់និយាយថាម៉េចឈានជីកពេលស្អមកគោជុលគនហានណែពូយកមួយនេះបច្ចៈប្រាប់គាត់ថាពេលប្រឹកគាត់ញ៉ាំមហានៅពេល 이지 다음을 듣고 물음에 답하십시오. 기타 연습 많이 했어요? 그동안 연습한 거 한번 쳐볼래요? 죄송해요 선생님. 연습을 많이 못했어요. 기타를 잘 치려면 매일 잊지 않고 연습하는 게 중요해요. 그건 아는데 연습하는 걸 자꾸 잊어버려요. 그럼 기타를 잘 보이는 곳에 두세요. 그러면 기타가 자꾸 보이니까 연습하는 걸 잊지 않겠지요? 아, 그럼 저는 기타를 소파 옆에 두어야겠어요. 집에가면주로소파에앉아서텔레비전을보거나음악을듣거든요. Chào các anh em join tới bữa อัตตบทเลขที่29เลขที่30เตรงาะគ្នាอัตตบทของយើងนําจ๊ะบานนิยมทากีตาร์ยอนซุบานี่했어요.គាត់បានសួរថាម៉េចតាអ្នកបានធ្វើការហាត់រួមកាហាត់ស้อมกีต้าร์បានច្រើនហើយមានទេគឺតងយ៉อนซุផังកោ1번처불러요. អញ្ចឹងសាក់លែងអ வை ដែលយើងបានរៀនជាមួយគ្រូមរយៈមុខនេះសាក់ល្មើអីអញ្ចឹងយោចាក់ក៏បាននិយាយថាឈេស៊ូងហេអូស៊ំស៊ឹងនីមសំតលូគ្រូយ៉នស៊ូបបាននេះមុតទេសយខ្ញុំអត់សូវបានធ្វើការហាត់សំវឹកហាត់សំលេងกีតាបានទេណាំចាក់ក៏បាននិយាយថាกีតារឺឆាជីរាមអានមេអ៊លអ៊ីជីអាន கோ យ៉នស៊ូបហានឹងកែជុងយោហេអប្រសានមកចង់លេងกีតាឲ្យបានល្អអ្វីដែលសំខាន់គឺមិនត្រូវភ្លេចធ្វើការវឹកហាត់ ជារៀងរាល់ថ្ងៃមានណាជារៀងរាល់ថ្ងៃត្រូវតែហ្វឹកហាត់បន្តគ្រប់ផ្នែកនោះទេយោចាក៏គាត់បាននិយាយថាគឺក៏អាណឹងណែយ៉នស៊បហានគូចាក់គូអ៊ីច ᅥ បរយហ្គាននេះខ្ញុំដឹងដែរក៏បន្តជិះតែផ្លិចផ្លិចហាត់សំរហូតអញ្ចឹងណាំចាក៏គាត់បាននិយាយថាគឺរមគីតារេឆាលប៉ូអ៊ីនងគូសេទូសេហ្គាននេះទាំងចង់សំតុកគីតានៅកណ្តាលដងងាយស្រួលមើលឃើញគឺរមយ៉នគីតាក៏ចាក់គូប៉ូអ៊ីនីកាយ៉នស៊បហានគូអ៊ីចយ៉ាងកេតជូ អ ah, so kind of like ូសាកលែកគ្រឿងគីតានអញ្ចឹងនឹងឡើងផ្លិចហាត់សោមឲ្យត្រូវទេអញ្ចឹងយោចាគាត់ឆ្លើយថា아그럼저는기타를소파옆에둬야겠어요គាត់យ៉ាងខ្ញុំត្រូវតែទុកគីតាននៅក្បែរសាលុងឲ្យទៅបានបានជីពេលកាមជួរលើសូផាអង្គុយស្អទូរទស្សន៍មើលគរណាឺម៉ាក្ដ្ដគ거든요គាត់ពីព្រោះថាឲ្យតែនៅផ្ទះខ្ញុំឧសាអង្គុយលឿសាលុងមើលទូរទស្សន៍ឬមកស្តាប់ស្តាប់តន្ត្រីណាអញ្ចឹងនេះគឺជាអត្តបទខ្លឹមសាររបស់យើង យ៉ាងតើមើលសំណួរតែគេបានសួរយើងទីសំណួរទី29គេបាននិយាយថាមកយោចាកាខីតាយ៉នស៊ឺបឺចាជ៊ូប៊ូថានៅអេយូរកូរូ10គេអាយលចារមូលហេតុហេតុផលដែលធ្វើឲ្យស្ត្រីម្នាក់នេះគាត់មិនចូលបានធ្វើការហាត់សំហ្គីតាទី1ខីតាឈីនងកតស៊ុលអានជូហេសូ ដោយសារតែគាត់មិនចូលចិត្តការលេងกีតារទាំងអនខេគាត់អត់បានហាត់ស້ອមដោយសារតែគាត់មិនចូលចិត្តមែនបើគាត់មិនចូលចិត្តគាត់មិនទៅរៀនទេថាហ៎ចឹងទី១ខុសទី២ Guitar r yon <Sessos> seup hal sigani eopseose ដោយសារតែគាត់គ្មានពេលហាត់ស້ອមกีតារក្នុងអ ઠવા តរបស់យើងគាត់អត់បាននិយាយថាគាត់អត់មានពេលទេទី៣ Guitar yon seup han neun geoseul itjeo beoryeoseo ដោយសារតែគាត់ចេះតែភ្លេចការហាត់ស້ອមទី៣គឺជាចំណុចដែរដែលត្រឹមត្រូវពីព្រោះក្នុងអ ઠવા តរបស់យើងគាត់និយាយថាម៉េច គឺគាត់ហ្នឹងតែហាត់ហ្នឹងចាក់វីចបលហើយចឹងឃ្លាមួយនេះគឺដូចគ្រាតែមួយដូចគ្រាតាងចម្រើសលេខ3ចឹងមានថាគាត់មិនចង់មានចេតនាអត់បង្ហាត់ទេតែគាត់ចេះតែพลิกចឹងទី3គឺជាចំណាយដែរដែលត្រឹមត្រូវទី4គីតារការឈជូននរាមីអត់ស្អើដល់សត្វតែគ្មានមនុស្សជួយបង្ហាត់លេងគីតាចំណាយមួយនេះគឺខុសខ្លាំងមែនតើដោយសារអីគាត់កំពុងសន្តិភិជាមួយគ្រូដែលបង្ហាត់គីតាគាត់ចឹងទី3គឺគឺជាចំណាយដែរដែលត្រឹមត្រូវតែមួយគត់ តោះយើងចូលទៅមើលលំហាត់លេខទី30ទៅរឺអ្នកគាត់គាត់គូរូបជីវគេអាយជាឡើងចំណាត្រឹមត្រៃជាមួយអត្តបាតទី1យកចាននឹងគីតាឫឆាឈិលស្វីសពី5ត្រៃនេះអាចលេងគីតាបានពកាស់តោះនេះអត្តបាតរបស់យើងអាចមានបាននិយាយថាគាត់ លេងกีตาร์បានពូកាយរួមគាត់នោះទេអញ្ចឹងទី1ខទី2យោចានៅนําចាឯកែกีតារការុជីមណាスト្រាយម្នាក់នេះបង្ហាត់ឬមកបង្ហាត់ការលេងกีតារឲ្យដល់មនុស្សប្រុសទាំងអង្គមនុស្សប្រុសគឺជាគ្រូរបស់មនុស្សស្រីម្នាក់នេះអញ្ចឹងទី2ខទី3យោចានៅថេលេពីចានៅចាជុបូជីអានស៊ึមណាスト្រាយម្នាក់នេះមិនសឹងមើលទូទូនោះទេក៏ប៉ុន្តែអត្ថបទរបស់យើងក៏បាននិយាយថាមក 집에가면주로소파에앉아서텔레비전을보거나음악을듣거든요.ចឹងបច្ច័យប្រាប់ថាឲ្យតគាត់នៅផ្ទះគឺគាត់អាសាមើលទូទូឲ្យចឹងទី3គឺខយោចានៅគិតថារឿឆាលព័អ៊ីនកន្លែងទុំទុលកម្ពីគាត់យាម៉ៃស្ទ្រៃម្នាក់នេះគាត់នឹងតុកគីតានៅកន្លែងដងងាយមើលឃើញនេះគឺជាចម្លាយដែរដែលត្រឹមត្រូវ ចាចឹងទាំងអស់គ្នាយើងចាប់ផ្ដើមចូលទៅមើលវិញ្ញាសាអានទាំងអស់គ្នាវិញ្ញាសាអានលេខ57លរหัสដល់លេខ58គេឲ្យយើងធ្វើអីគេដែរថាមើលសិនសរតើមកគេណាយហើយកុសគរ16គេឲ្យយើងធ្វើជម្លាដើមត្រូវដែរយើងធ្វើកាយគេរៀបប្រយោគណឹងឲ្យបានត្រូវទៅតាមលំដាប់លំដោយហើយលើគេមានប្រយោគអីយើងតោះឥឡូវយើងទៅមើលលំหัสលេខទី57ទាំងអស់គ្នាអញ្ចឹងនៅតែទាំងអស់គ្នាយើងគួរបានធ្លាប់បានប្រាប់អ្នកទាំងអស់គ្នាហើយ នៅពេលដែលជួបលំហាត់វិញ្ញាសាបែបនេះអ្វីដែលអ្នកដងជាចំណាយពេលមើលដំឡើងបំផុតគឺមើលគេជម្រើសទាំង4ដែលគេផ្ដល់ឲ្យយើងគុំព្យាយាមមើលប្រយោគមុនមើលជម្រើសដែលគេឲ្យយើងទាំង4សន្ថាប្រយោគមួយណាស់គឺជាប្រយោគដែលអាចចាប់ផ្ដើម clear ដំបងពីព្រោះយើងធ្វើអ៊ីចឹងចំណាយពេលយើងណាយើងមើលសិនទី1ផ្ដាមដូចណាទី2ផ្ដាមដូចណាក៏ប៉ុន្តែទី3ផ្ដាមដូចថាទី4ផ្ដាមដូចថាអញ្ចឹងជម្រើសមានតែពីរទេ ប្រយោគផ្ដាសអតបនបាមនាក៏ថាដែរឥឡូវយើងមកចាប់ពីលេខ1ដើម្បីសួរទាំងអស់គ្នាយើងមកចាប់ពីណាយើងសាកចាប់ណាជាប្រយោគផ្ដាសមើលតើវាអាចទៅរួចទេណា Charm 이일시작했을때는힘들었습니다កាលដែលចាប់ផ្ដាសធ្វើការងារនេះជាលោកដំបងគឺវាមានការលំបាកណាទាំងអស់គ្នាយើងនៅពេលដែលយើងអានប្រយោគណាដំបងយើងមានអារម្មណ៍ចម្លាយគេចម្លាយត្រង់ម៉េច이일យើងអត់ដឹងថាការងារនេះគឺជាការងារអីហាក់តែចាប់ផ្ដាសដំបង ចាប់ផ្ដើមការងារនេះដំបងយើងអត់ដឹងការងារអីផងអញ្ចឹងបើសិនជាបកប្រយោគដំបងចាប់ផ្ដើមយ៉ាងណាដូចជារៀងចំឡាយបន្តិចណាឥឡូវយើងយើងទុកចម្រើសលេខ1ចម្រើសលេខ2ដែលចាប់ផ្ដើមយ៉ាងណាចោលសិនយើងមើលលេខ3ហើយនិងលេខ4លេខ3ហើយនិងលេខ4គឺបផ្ដើមដូចថាឥឡូវយើងចាប់សាក់ចាប់ផ្ដើមបកប្រយោគដូចថាវិញ저는장년부터자동차관련일을하고있습니다ខ្ញុំធ្វើការងារខាងលក់រថយន្តហ្នឹងឯងតាំងពី2ឆ្នាំមុនមកម្លេះអញ្ចឹងថាដូចជាតំណងចាប់ផ្ដើម clear ដំបងណា ចឹងយើងយើងមើលលេខ3កុំអាយញ៉ៃញ៉ៃយើងមើលលេខ3ពីថាឲ្យទៅខាអូខេឥឡូវយើងសាក់ទៀងទៅខាហាជីម៉ានឈីគូមុន 21i 아주재미있습니다ក៏ប៉ុន្តែពេលនេះការងារមួយនេះប៉ិទ្ធជគឲ្យចាប់អីរ៉ាំមានសុខបាយទាំងងៀបើយកដំបងកន្លែងថាគេខឹងនឹងនិយាយថាម៉េចខ្ញុំធ្វើការងារខាងលក់រថយន្តចាប់តាំងពី2ឆ្នាំមុនមកមឡេះ គេអាចមានបាននិយាយថារឿងការងារនេះຫມາຍការងារនេះຫມາຍគេសាប់ថាចូលខាវបែរជានិយាយថាក៏ប៉ុន្តែពេលនេះការងារមួយនេះប៉ិជិគួរឲ្យចាប់អារម្មណ៍ទាំងអស់គ្នាត្រូវចំចាំថាបើសិនជាគេប្រើហាជីម៉ានណាមានន័យថាប្រយោគខាងមុខគេមានមានអត្តន័យផ្ទុយជាមួយប្រយោគឥឡូវហ្នឹងឯងកាលនេះការងារគេនិយាយថាក៏ប៉ុន្តែពេលនេះការមួយការងារមួយនេះប៉ិជិគួរឲ្យចាប់អារម្មណ៍មានថាប្រយោគមុនហ្នឹងគួរតែនិយាយតើត້ອງនឹងការងារមួយនេះអត់សូវសុខស្រួលអត់សូវគួរឲ្យចាប់អារម្មណ៍អីហ្នឹងតែ បាយជានិយាយតកតងជាមួយនឹងថាវិញអញ្ចឹងចម្រើសលេខ3ប្រហែលជាមិនមែនជាចម្លើយតាមត្រៃយើងមើលលេខ4វិញលេខ4ពីថាទៅណាទៅរ៉ាទៅខាឥឡូវយើងភ្ជាប់ម្ដងមួយម្ដងមួយឈនយ៉ាងមុនផ្ទថាជំងឆាបានឥរហាកវិស្មីណាខ្ញុំធ្វើការងារខាងរថយន្តនឹងអိုင်းតាំងពី2ឆ្នាំមុនមកម្ល៉េះណាគាត់បាននិយាយថាមកឈមឥរស៊ីចាក់ពេលនោះ 힘들었습니다.까데잡បានធ្វើការងារជាលិកដំបងគឺវាជប់ការលមាក់ដោយជាសីជំងឺងារល្អណាស់តបបើយើងភ្ជាប់តារាសុននីមទើកអីយ៉ាគីហានឹងកោស៊ី부끄러웠기때문입니다.គាត់មានជប់ការលមាក់ដោយសារអីដោយសារតែខ្ញុំខ្មាស់អៀនក្នុងការជជែកលេងក៏ដូចជានិយេយជាមួយនឹងអតិថិជន។ โอเคណ៎តោះហ្នឹងយើងមានអារម្មណ៍ថាពីថាទៅពីថាទៅណាពីណាទៅរ៉ាមានអារម្មណ៍ណា4ចង្វាក់ here and off យើងបတ်បတ်បတ်អត្តបទយើងដល់ខាខាគេនិយាយថាម៉េចក៏ប៉ុន្តែពេលនេះការងារមួយនេះគឺបិទជាគួរឲ្យចាប់អារម្មណ៍ថាសុបាយអញ្ចឹងតំបងគាត់ថាម៉េចគាត់ធ្វើការងារហ្នឹងការពីឆ្នាំមុនការពីឆ្នាំមុនបន្ទាប់មកគាត់និយាយថាដំបងវាពិបាកបន្ទាប់មកគាត់និយាយថាដៃស�័យគាត់ប្រាប់ហេតុផលយើង អត្តមាបានគាត់ដាក់ខាគាត់ថាតើឥឡូវគាត់ចូលចិត្តធ្វើការងារហ្នឹងអញ្ចឹងទី4វាជាចំណាយដែរដែលត្រឹមត្រូវអញ្ចឹងចង់បច្ចាក់មកវិញតាកតងនាងពាកហាជីម៉ានតាមបទយើងបានមើលជាមួយគ្នាម្ដងហាជីម៉ានធម្មតានៅពេលយើងប្រាប់ប្រាស់វាវាមិនអាចជាប្រយោគដំបូងនៃអត្ថបទដែរមានថាខាងមុខមាននិយាយអីតាកតងហ្នឹងអីផ្សេងហើយតើប្រយោគមួយនេះគេចង់និយាយបែកផ្លូវទៅផ្សេងទៀតអញ្ចឹងបានគេប្រហែលហាជីម៉ានអញ្ចឹងខាដាច់ខាតមិនមែនมันអាចខ្លះទៅជាអីគេប្រយោគផ្ដាមដំបូងឯង ចឹងណាតําពັດណាកន្លែងនេះប្រាប់ពាក្យជ្រើមអាចផ្ដើមប្រយោគបានដែរក៏ប៉ុន្តែតែកដោយសារពាក្យឯកេអ៊ីអ៊ីកាងៀនមួយនេះយើងអត់ដឹងថាកាងៀនណាអញ្ចឹងតើបធ្វើឲ្យប្រយោគណាអត់អាចខ្លះទៅជាប្រយោគដំបូងបានអញ្ចឹងសរុបមកវិញចម្លើយដែលត្រូវដែរគឺចម្លើយលេខ4យើងចូលមកមើលវិញ្ញាសាលេខទី58ទាំងអស់គ្នាដូចគ្នាយើងធ្វើការមើលឯកេលោចម្រុះចម្លើយដែរគេឲ្យយើងមុនសិនទី1ផ្ដាមតម្លៃខាទី2ផ្ដាមតម្លៃខា ទី3ផ្ដាន័យថាទី4ផ្ដាន័យថាអញ្ចឹងចម្រើសបីយើងមានតែ2ទេបើមិនខាក៏ថាដែរឥឡូវយើងមើលចាប់ពីលេខ1លេខ1គេចាំងចេញពីខាតើឥឡូវយើងមើលប្រយោគខា Cha jang goriul pillyeo juneun gos-eun modu 12 gos-imnida. មានតែ12កន្លែងដែលឲ្យខ្សែកងទាំងអស់គឺមាន12កន្លែងអូខេទាំងអស់គ្នាបើសិនជាប្រយោគនេះចាប់ផ្ដើមដូចខាយើងដឹងហេតុអីហេតុអីបានសុកសុខគេនិយាយត្រូវនឹងកន្លែងឲ្យខ្សែកងដូចជាស្ដាប់ភ្លាមយើងមានអារម្មណ៍ថា mạch bắn sọc sọc phá đạm tại <mari> ประโยคนั้นจังឥឡូវយើងអាចច្បាស់ឲ្យយើងសាក់ឡបងចាប់ផ្ដើមប្រโยคដោយថាវិញយើងមើលមកលេខ3ថា Hangang Gongwon-eseoneun jajanggeoreul billyeoseo tal su itseumnida ។ន័យទន្លេហានគឺអាចជិះកង់ជិះបាន។ទាំងអញដល់ពេលដែលយើងប្រៀបធៀបខាឲ្យនឹងថាមួយណាទំនងជាប្រโยคផ្ដាំផ្ដាំប្រโยคដបងជាងគឺប្រកបណាស់គឺថាអីចឹងយើងសាក់ចាប់លេខ3ទៅលហូតណាពីថាហើយយើងមើលតខា ยังจกคาบังม okay, ั้ยชาจองกอรือพิลลอจูนึนกอสึนโมดู12กอสออเคอัลเลบานเกยยาทากัลแลงเอาไขกองตองออคือมีน12กัลแลงจังปโยบตองบองเกยยาทาเนฮานกางไขกองบานจังมีตองออปะมานกัลแลงเกรีบรอบปรับយើងมีตองออ12กัลแลงโอเคยังพจอบทาราดือจีซีซงบักคเนยังพจอบทาราอีจุงฮันโกเซกาซอชินบุนจุงอึนแนมยอนชาจองกอรือพิลลิซูอิซซึม니다 យើងក្រាន់តែទៅកលែងណាមួយនៅក្នុងចំណោមកលែងទាំង12ហ្នឹងយើងក្រាន់តែដំកល់អតសញ្ញាណបានសិនមុនយើងអតសញ្ញាណបានណាយើងក្រាន់តែដំកល់អតសញ្ញាណបានគឺអាចខ្ចីកងបានហើយចឹងមានអារម្មណ៍ថាពីថាទៅខាទៅរាគឺមានអារម្មណ៍ថាស៊ីចង្វាក់គ្នាឲ្យគេនិយាយប្រាប់ថា โอเคទៅមួយកន្លែងទៅហើយតំកោតអាតសញ្ញាបានគឺអាចជិះបានហើយយើងមើលតែណាចុងក្រោយស៊ីនប៊ុនជឹងអ៊ីអបសឺមៀនចាន់ហ្វាបុនហូរអាល្យជូមៀនបេមនីឡាប្រសិនបើគ្មានតសញ្ញាបានទេប្រាប់តែលេខទូរស័ព្ទក៏បានដែរចாងប្រកាសណាទី3គឺជាចំណាយតាមតៅពីពូអីយើងភ្ជាប់ពីឃ្លាមួយទៅឃ្លាមួយគឺវាស៊ីចង្វាក់ខេទាំងអស់អូខេអហើយដែរចாងរំលឹកប្រាប់អ្នកទាំងអស់គ្នានៅពេលដែលយើងមើលឃ្លារាវាអត់អាចខ្លះតែជាប្រយោគផ្ដាំប្រយោគទេដោយសារអី អ៊ីចឹងខាងនោះធម្មតានៅពេលដែលយើងប្រើពាក្យថាក្នុងចំណោមកន្លែងនេះយើងថាក្នុងក្នុងកន្លែងមួយកន្លែងមួយនៅក្នុងចំណោមនោះយើងអាចថាក្នុងចំណោមអីហ្នឹងអញ្ចឹងនៅពេលដែលស្ដាប់ប្រយោគហ្នឹងត្បូងយើងអាចថាអូវាអាចแค่ទៅជាប្រយោគផ្ដាមគ្នាបានទេវាអាចជាប្រយោគបន្តឬមិនក៏ប្រយោគបន្តទៀតអញ្ចឹងបើជាក់ឡើងវិញអារ៉ាដាច់ខាតមិនអាចខ្លះទៅជាប្រយោគផ្ដាមគ្នានោះទេតោះឥឡូវចម្លើយរបស់យើងគឺចម្លើយលេខលេខ3យើងតែមើលសំណួរបន្តអត់ សំណួរបន្ទាប់បាយយើងគឺសំណួរអត្តបតលេខទី59លេខទី60ถามถามមើលកូមើលថាប៉ះពី6អាយងអានអត្តបតឲ្យឆ្លាយសំណួរឲ្យបានត្រឹមត្រូវតាអត្តបតរបស់យើងយូរី harmoni 는한글공부방에다니십니다.កូនទី6របស់ខ្ញុំគាត់ចូលរៀនថ្នាក់រៀនអក្សរកូរ៉េទាំងឲ្យ한글한글គឺសំឡេងដល់ភាសាកូរ៉េនឹងឯង 한글공부방은한글을모르는노인들이다니는곳입니다.គេថាថ្នាក់រៀនអក្សរកូរ៉េគឺជាកន្លែងសម្រាប់មនុស្សចាស់ដែលគាត់មិនចេះអក្សរចូលរៀនចិត្តរបស់យើង노인노인គឺសំណាក់ដល់មនុស្សចាស់ណា할머니는이곳에서세달동안한글을배우셨습니다.លោកយាយគាត់បានរៀនភាសាកូរ៉េនៅកន្លែងនោះអររយៈពេល3ខែមកហើយបន្ទាប់មកគាត់បាននិយាយថាម៉េចទៀត 할머니는내일선생님께감사의편지를드리려고합니다.លោកយាយគាត <ah> ់ម anyway> <sharp ានបំណងចង់សរសេរសម្ដីអរគុណជូនទៅគ្រូរបស់គាត់នៅថ្ងៃស្អែក។ខ្ញុំសរសេរលិខិតមានសម្ដីថ្លែងអំណរគុណណា។គឺរើសអូននឹងយ៉ាងល심히편지를쓰셨습니다.លោកជំទានហើយថ្ងៃនេះគាត់បានគិតខំសរសេរសម្ដីដែលគាត់ចង់ជូនទៅលោកគ្រូគាត់ណា។ โอเคអ្នកនរអង្គឥឡូវយើងមកដោះស្រាយលំហាត់លេខទី59ថាមូនចាងីទីដល់កាលកុសលកូរុឈិបជូអូខេអាយយើងរកប្រឡោះដែលត្រឹមត្រូវដែលអាចដាក់មកប្រយោគនេះបានឥឡូវប្រឡោះយើងមានតែ4បន្ទាត់ទី1 keyer ទី2 neon ទី3 real និងទី4 onno ទី3 tiger ទី4 real ចាំ ប្រយោគត្បងយើងអានត្រូវអានប្រយោគនឹងសិនប្រយោគនឹងគេចេះថាម៉េច네런គុងបូផាំងឯចរប់ស៊ីគីអ៊ីនណណារីមីដាគឺថ្ងៃស្អែកគឺជាថ្ងៃដែលមានពិធីចំពិធីបញ្ចប់ការសិក្សាធ្នាក់រៀនអាសកូរ៉េមានថាកម្មវិធីដែលលោកយីកុនរៀនហ្នឹងឯងចាប់នៅថ្ងៃស្អែកហ្នឹងឯងឥឡូវយើងមើលថាតើឃ្លាមួយនេះគួរតែគួរតែចូលទៅក្នុងប្រឡោះណាឥឡូវអ្នកទាំងអស់គ្នាព្យាយាមមើលប្រយោគតើប្រយោគកន្លែង키옥니រនធីកូឌីអើយមានប្រយោគណាត្រូវនឹង네일ខ្លះ មានតែទីក្ដីតាកតងនឹងអត្តន័យនៃអីលឥឡូវយើងអានទីក្ដីមួយសិន Hello Minnie នៅ Nelson 선생님께감사의편지를드리려고합니다.លោកយេគាត់មានបំណងចង់សរសេរសម្បត្តិអរគុណជូនទៅគ្រូរបស់គាត់នៅថ្ងៃស្អែក។កាលនេះគឺមានពាក្យនៃអីលកាលនេះយើងអាចចាប់បានហើយហេតុអីបានគាត់ចង់សរសេរសម្បត្តិអរគុណជូនទៅគ្រូគាត់នៅថ្ងៃស្អែកដោយសារឯថ្ងៃស្អែកគឺជាថ្ងៃមានពិធីបញ្ចប់ការសិក្សាអញ្ចឹងគាត់ចង់សរសេរសម្បត្តិអរគុណទៅគាត់អញ្ចឹងកាលនេះយើងអាចមើលពាក្យនៃអីលតើ ビアកត្យកលាគ្នាចឹងយើងអាចមើលកន្លែងនេះយើងអាចដឹងថាអូទី3ធីគឺជាចម្លើយដែរស័កសំជាងគេអូខេយើងចាប់តាមមើលសំនួរលេខទី60이코레내용과같은것을고르십시오អូខេហើយយើងជិះរកចម្លើយដែលត្រឹមត្រូវជាមួយនឹងអត្តបតចម្រើសមាន4ទី1 Harmony 는이제한글로술주아십니다 I love នេះលោកយាគាត់ចេះសរសេរភាសាកូរ៉េហើយទាំងអស់នេះទី1មិនដែរគឺជាចម្លើយត្រឹមត្រូវប្រសិនបើគាត់មិនចេះសរសេរភាសាកូរ៉េគាត់មិនអាចសរសេរសម្បត់ ចង់ចង់សរសេរសម្បត្តិថ្លៃអំណរកូនតើឲ្យគ្រូគាត់ថាគេអញ្ចឹងទី1វាជាចំណាដើមត្រូវហើយទី2 Harmony នឹងខ្ញុំស ਾਇ អភិជនលើបាទឈ셨습니다លោកយាយបានតទួសម្បត្តិថ្លៃអំណរកូនគឺខុសតែម្ដងគាត់ចង់សរសេរគាត់មិនមែនបានតទួទេទី3 Harmony នឹង hẳn គឺក្នុងភពផាំងសំសិងនេះម្ជាពីលោកយាយគឺជាគ្រូបងរៀនဌាណរៀនអសកូរ៉េគាត់គឺជាសអញ្ចឹងទីបែកខុសទី4 Harmony នឹងចូលរົບសិក្សាបញ្ញាលើ 읽으셨습니다.លោកយាគាត់បានអានសម្បត់នៅថ្ងៃបញ្ចប់ការសិក្សាគាត់បានអានសម្បត់ទេគាត់រកសរសេរសម្បត់អញ្ចឹងចំណាយតាមត្រូវមានដែរចំណាយមួយគាត់គឺចំណាយលេខលេខ1 ចាក់ទាំងអង្គនេះចំពោះមេរៀនទី6ទៅលើវិញ្ញាសាស្ដាប់ថ្ងៃនេះពួកយើងបានរៀនស្ដាប់ហើយធ្វើការវិភាគរចនាសម្លាយថាតើការសន្ទនានេះក comp ោងតន័យអ្វីហើយយើងក៏បានរៀនអំពីវិធីសាស្ត្រហុងការជ្រើសចម្លើយដែលត្រឹមត្រូវតនឹងខ្លឹមសារនៃការសន្ទនាផងដែរចាំចំពោះវិញ្ញាសាមួយនេះអ្នកទាំងអង្គមានឱកាសស្ដាប់2ដងអត្ថបទករៀបវែងហើយសំណួរមានដល់តែ2សំណួរហើយដូច្នេះហើយអ្នកទាំងអង្គអាចលើពេលដើម្បីធ្វើការស្ដាប់លើកទី1យើងស្វែងរកចម្លើយសម្រាប់សំណួរទី1នឹងក៏ស្ដាប់លើកទី2យើងស្វែង ចំណ ላይ សំនួរលេខទី2ក៏បានដែរអញ្ចឹងជាដំបងបើសិនជាអ្នកនរខ្ញុំមានពេលអាចអានសំនួរជាមុនថាតើគេកំពុងតែសួរអំពីអ្វីហើយនៅពេលស្ដាប់យើងយកចិត្តដាក់ស្ដាប់តែចំណុចសំខាន់សំខាន់ដែលតកតងនៅសំនួរដែលយើងត្រូវការតើគឺជាការស្ដ្រាច់ចំពោះវិញ្ញាសាអានវិញជាដំបងពួកយើងបានរៀនអំពីការភ្ជាប់អត្ថបទឲ្យទៅតាមទៅត្រូវទៅតាមលំដាប់លំដោយ ចັ້ງណាំបាយដោស្ដ្រាយមាញិសាប្រភេទនេះជាដំបងយ៉ាងត្រស្វាងស្វាងរកបយកផ្ដាមអតបតដំបងសិនចັ້ງដូចនឹងនាងខ្ញុំប្រាប់ប្រាប់តិចនិកទៅអ្នកទាំងអស់គ្នាមុននឹងចັ້ງមើលអ வை ដែលគេឲ្យយើងគេឲ្យយើងអ வை យើងយកអ வை ដែលគេឲ្យយើងនឹងយកមកប្រាស្រះគេឲ្យយើង ទី1ទី2ផ្ដាមតែអីទី3ទី4ផ្ដាមតែអីយើងយកវាមកប្រើប្រាស់មកគុំឲ្យពិបាកមើលទាំងអស់ណាបន្តមកយើងធ្វើការអានប្រយោគផ្សេងផ្សេងទៀតដើម្បីធ្វើការទូទាយខ្លឹមសារនៃអត្ថបទទាំងមួយថាតើគេកំពុងតានិយាយអីឲ្យហើយបន្តមកចាំព្យាយាមភ្ជាប់ពីមួយប្រយោគទៅមួយប្រយោគទៀតចាំពោលវិញ្ញាសាសំណួរធ្វើការជ្រើសរើសចម្លើយបំពេញចម្លើយបានត្រឹមទៅវិញហើយនឹងការជ្រើសរើសចម្លើយដែលត្រឹមទៅទៅនឹងខ្លឹមសារនៃអត្ថបទ អកស្បាយរកពាកកលឹះនៅក្នុងអត្តបតហើយនឹងព្យាយាមយល់អំពីក្លឹមសាររួមនៃអត្តបតគឺវាអាចជួយអ្នកទាំងអស់គ្នារកឃើញចំណាយតាមតើបានឆាប់រហ័សអញ្ចឹងអគឺទីមទីអ្នកទាំងអស់គ្នាចេះពាកច្រានិងប័យកោច្រាដូចនេះសូមគុំផ្លែកតន្ទែងពាកថ្មីថ្មីនិងប័យកោថ្មីថ្មីអញ្ចឹងមេរៀនរបស់យើងនឹងខ្ញុំសូមអញ្ចាប់តាមនេះនឹងខ្ញុំសั่งនេះហុយសូមអកលសូមជម្រាបលា